កៅសុភេងនៅវិសាខាជាង1ខែខ្ញុំយល់ចិត្តគ្នាបាន 80% ហើយខ្សែប្រយុទ្ធកៅសុភេងបង្ហាប់ថាបានយល់គ្នានឹងមិត្តរួមក្រុមថ្មីនៅឯវិសាខាប្រមាណ 80% ហើយក្រោយរួមរស់ជាមួយគ្នាប្រមាណជាង1ខែអតីតសមាជិកភ្នំពេញ Ground និង PKNP លើកឡើងថានៅត្រូវការពេលមួយរយៈខ្លីទៀតដើម្បីបន្សំខ្លួនឲ្យកាន់តែយល់ចិត្តគ្នាកាន់តែខ្លាំងកីឡាករមានប្រភពពីខេត្តក្រចេះឲ្យដឹងបែបនេះការហាត់ការហូបចុកការនិយាយគ្នាលេងដូចបងប្អូនអញ្ចឹងតែការលេងក្នុងក្រុមខ្ញុំទើបតែមកថ្មីអីចឹងត្រូវការពេលវេលាវឹកហាត់បន្ថែមទៀតឲ្យកាន់តែយល់ចិត្តគ្នាហើយឥឡូវខ្ញុំយល់ចិត្តជាមួយនឹងមិត្តរួមក្រុមប្រមាណជា 80% ហើយហើយក្រោយមកលេងនៅទីនេះបានជាង1ខែប្អូនប្រុសអតីតខ្សែប្រយុទ្ធឆ្នើមកៅសុកងន់អះអាងថានឹងប្រឹងប្រែងពង្រឹងខ្លួនជួយដល់ក្រុមឲ្យកាន់តែរឹងមាំបន្ថែមទៀតដើម្បីវិសាខាទទួលបានជ័យជំនះបន្តបន្ទាប់ទៀតគួរដឹងដែរថាកៅសុភេងរកបានគ្រាប់បាល់លើកដំបូងមួយគ្រាប់ក្នុងចំណោមជ័យជំនះ4ទល់នឹង0របស់វិសាខាលើអគិសនីកម្ពុជាក្នុងជំនួបមិត្តហ្វូន Cambodian League កាលពីថ្ងៃអាទិត្យទី1ខែកក្កដាកន្លងទៅអត្ថបទនេះដកស្រង់ចេញពី website CNCC